រ៉ៃមិនជាទីមេត្រី្វែនភញាក់ផ្អើលនៅសុកសុកស្រាប់តែប្រពន្ធលោកសវណ្ណរិទ្ធិបងហោសាមួយនេះទៅកាន់ស្វាមីរបស់ខ្លួនជឿជាក់ថាប្រិមមមហាជនជាច្រើមប្រកាសជាបានស្គាល់ជាក់ជាមិនខានគឺលោកសវណ្ណរិទ្ធិដែលជាចាងវ៉ាងកាសែត TVSB ជាក់ស្ដៃនៅថ្ងៃទី3 កាលពីឆ្នាំ2021នេះមហាជូនជាចរើនបានសម្ដែងការភ្នាក់ផ្អល់ជាខ្លាំងបន្តពីឃើញអ្នកនាងមេសុជាតាដែលគេស្គាល់ថាគឺជាប្រពន្ធរបស់លោកសវណ្ណរិទ្ធបានបង្ហោះសារមួយទៅកាន់ប្តីរបស់ខ្លួនដោយសារនេះហាក់បង្ហាញឲ្យឃើញថាពួកគាត់ទាំងពីរនាក់មានបញ្ហាទំនាក់ទំនងជាមួយគ្នាដោយក្នុងនោះនាងសុសីប្រាប់ឲ្យដឹងថា អ្នកឯងមកដោះស្រាយជាមួយខ្ញុំឲ្យស្រួលបួលឬចង់មិនខ្ញុំលែងទ្រាំជាមួយមនុស្សដូចលោកទៀតហើយសវរិទ្ធីនៅក្នុងនោះផងដែរមាន fan fan ជាច្រើនបានចូល comment ប្រងព្រៀតថាម៉េចបានគាត់ទៅជាមនុស្សបែបហ្នឹងស្រឡាញ់ប្រពន្ធកូនណាស់ដល់ឥឡូវបាយជាទៅជាអ៊ីចឹងខ្ញុំអត់យល់ទេអ្នកក្លាសក៏និយាយថាខ្ញុំកាលពីមុនចូលចិត្ត ហើយក្រោយមកមានរឿងច្រើនណាស់ធ្វើឲ្យខ្ញុំមិនសូវពេញចិត្តនឹងទង្វើរបស់គាត់តាំងពីបងនៅត្រូវគ្នាជាមួយគាត់មកឡើយដល់ឥឡូវគាត់ធ្វើទង្វើមិនទទួលខុសត្រូវចង់ដោះដៃលើបងចឹងទៀតរិតតៃមិនចូលចិត្តថែមទៀតសុំតោះដើរនិយាយលឺលួហើយក៏នៅមានការបាញ់ចៃមតិជាច្រើនទៀតឆ្ងល់អំពីលោកសវណ្ណរិទ្ធីហេតុអ្វីធ្វើបែបនេះដាក់ភរិយា ចាមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីបានឃើញសារភរិយាលោកសវរិទ្ធីបង្ហោះបែបនេះដែលបង្ហាញឲ្យឃើញថាជីវិតគ្រូសាររបស់គាត់ហាក់បីដូចជារ ogam រគោះជាខ្លាំងដល់ថ្នាក់និយាយថាខ្ញុំលែងទ្រាំជាមួយមនុស្សដូចលោកទៀតហើយលោកសវរិទ្ធីជាការពិតណាស់តាំងពីលោកសវរិទ្ធីចេញពីការខំខាំងយើងមិនដ al ឃើញគាត់ បណ្ដើភរិយាឬកោនកូនស្និទ្ធស្នាលដូចពីមុនឡើយມັນដឹងថានៅក្នុងក្រុមគ្រួសាររបស់គាត់មានបញ្ហាអ្វីនឹងគ្នានោះទេតែពេលនេះភរិយាលោកក៏បានបង្ហោះអោយលងដោះស្រាយជាមួយនឹងនាងជាដាច់ខាតចាយើងមានតែរងចាំមើលទាំងអស់គ្នាថាចុងក្រោយបែបណាចាតកតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចេញ subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តធានសូមអរគុណសូមគោរពលា